ម្ទេសធុងហាន់បន្លែកម្លាំង2500វ៉ាត់មុននឹងផ្ញើឲ្យគុណសិស្សនៅខាងបន្ទាយមានជ័យអញ្ចឹងបងប្អូនសម្រាប់ម៉ូទ័រ2500វ៉ាត់នេះបើនិយាយទៅកម្លាំងខ្លាំងមែនទែនមិនបាច់ភ័យមិនបាច់ខ្លាចថាតម្លាក់ទៅគៀងតម្លាក់ទៅអីទេបងប្អូនចង់បងប្អូនចង់តម្លាក់បន្តបន្តគ្នាក៏បានឬក៏តម្លាក់ម្ដងមួយម្ដងមួយក៏បានបងប្អូនអត់គៀងទេបងប្អូនសម្រាប់ម៉ូទ័រកម្លាំង2500វ៉ាត់នេះណាអញ្ចឹងបងប្អូនដែលទិញម៉ូទ័រទៅឃើញប្រឡាក់បន្លែតិចតិចណាបងប្អូនជាស្រ័យមែនតើមិនមែនធុងហ្នឹងមកទឹកទេបងប្អូនប៉ុន្តែមុននឹងផ្ញើគឺតែងតែតេស្តមុនបងប្អូនជៀសវាងមានបញ្ហាមានអីហើយបងប្អូនយើងក៏ត្រូវផ្ញើមកវិញបាទធុងហាន់បន្លែនេះមានកម្លាំងម៉ូទ័រ2500វ៉ាត់ប្រភេទ Inox ហើយសម្រាប់កាំបិតរបស់វាមានចំនួន6បងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលទិញទំហំតូចតូចពេលខ្លះកិនគៀងបងប្អូនបើដាក់ច្រើនណាហើយសម្រាប់ម៉ូទ័រទូចទូចបើសិនជាករណីបងប្អូនប្រើហាន់ដូចជាល្ពៅអីហាន់អត់ទៅទេបងប្អូនហាន់អត់ការទេដាក់ទៅជាប់ហើយដាក់ទៅស្អិតអីតែសម្រាប់ម៉ូទ័រ2500វ៉ាត់នេះហាន់បានបងប្អូនអញ្ចឹងបងប្អូនប្រភេទធុង Inox នេះក្នុងការប្រើល្អមួយយ៉ាងដែរទី1មាំហើយទី2អត់ងាយបញ្ហាច្រេះទេបងប្អូនបែកបាក់ក៏អត់ងាយច្រេះក៏អត់ងាយវាស្វិតហើយអត់ងាយច្រេះហើយបើនិយាយពីកាំបិតរបស់វាវិញបើសិនជាករណីមានបញ្ហាបាក់អីយើងក៏មានកាំបិតសម្រាប់លក់ដែរហើយបើសិនជាលែងមុតអីបងប្អូនអាចសលៀងបានបងប្អូនណាកាំបិតរបស់វាប៉ុន្តែអត់ងាយទេបងប្អូនបើបងប្អូនប្រើត្រឹមតែហាន់បន្លែហាន់អីមុំមុំអត់ងាយទេត្រឹមតែល្ពៅត្រឹមតែបន្លែប្លុកតគូនអីហ្នឹងអត់ងាយមានបញ្ហាទេបងប្អូនហើយតកតងជាមួយម៉ូទ័របើសិនជាករណីខូចករណីអីអាចដូរបានឬក៏អាចធ្វើបានបងប្អូនចូលទៅជាងនេះទៅជាងគេធ្វើឲ្យតិចទៅបានទេបងប្អូនម៉ូទ័រណាក្នុងការប្រើបើសិនជាជួបបញ្ហាខូចជួបអីវាជារឿងបញ្ហាទេបងប្អូនអត់មានរឿងអីថាប្រើរបស់អត់ខូចសោះប្រើបានមួយជីវិតអត់អាចទេបងប្អូនតែបើសិនជាករណីក្នុងការប្រើបងប្អូនចង់ប្រើបានយូរធន់ណាទីមួយក្នុងការហាន់បងប្អូនកុំបខំកុំដាក់ច្រើនច្រើនពេកអញ្ចឹងយើងដាក់ម្ដងតិចម្ដងតិចបងប្អូនម៉ូទ័រអត់ងាយមានបញ្ហាទេកាំបិតខ្ញុំចង់ដាក់អត់ងាយមានបញ្ហាទេតែបើសិនជាចាប់បងចាក់យកចាក់យកហើយបើសិនជាបន្លែរបស់ដែលបងប្អូនកិនហ្នឹងសិតតែរឹងរឹងណានឹងអាចឆាប់ខូចកាំបិតក៏ឆាប់ខូចហើយម៉ូទ័រក៏ឆាប់អន់ដែរប៉ុន្តែបើសិនជាតម្លាក់ដូចនៅក្នុងវីដេអូតម្លាក់ម្ដងតិចម្ដងតិចបែបនេះប៉ុន្តែយើងតម្លាក់បន្តទៅបងប្អូនកុំតម្លាក់ឈប់តម្លាក់ឈប់ដូចខ្ញុំណាខ្ញុំតម្លាក់ឈប់នេះនិយាយថាខ្ញុំនៅមើលម៉ូទ័រនៅស្ដាប់ម៉ូទ័រដោយសារត្រូវមុនផ្ញើកិនហើយនេះត្រូវផ្ញើឲ្យគុណសិស្សអញ្ចឹងបងប្អូនអញ្ចឹងមុននឹងផ្ញើត្រូវមើលត្រូវស្ដាប់ត្រូវអីមានបញ្ហាមានអីអត់អញ្ចឹងណាបងប្អូនបើសិនជាករណីបងប្អូនកិនខ្លួនឯងអីខ្លួនឯងដែរតម្លាក់តតរហូតទៅគាត់ថាកុំតម្លាក់ម្ដងច្រើនពេកតែហ្នឹងឯងបងប្អូនដាក់មុំមុំទៅអញ្ចឹងសម្រាប់ការកិនបែបនេះម៉ូទ័រគឺអត់ងាយមានបញ្ហាទេបងប្អូនប្រើ4 5ឆ្នាំអត់ងាយមានបញ្ហាទេបងប្អូនអត់ងាយទេហើយតកតងជាមួយការតម្លាក់មិនបខំទៅណាទេបងប្អូនតម្លាក់មួយមួយអញ្ចឹងមែនបងប្អូនតែបន្លែទៅ4 10គីឡូអីអត់ដល់មួយនាទីទេអស់ហើយបងប្អូន។